ពេលក្រោយនោះមានបងប្អូនផ្ញើសារមកច្រើនណាតើខ្ញុំកណាលវូរវាយស្មុគស្មាញគិតច្រើន stress អីចឹងហើយរឿងមួយដែលនាំឲ្យមានអាបញ្ហាលវវាយច្រើនហ្នឹងដោយសារយើងបដោយចិត្តនឹងឲ្យគិតដោយអត់មានពីណាតាមដានមើលវាដល់បដោយយូរយូរយូរទៅវាលែងស្ដាប់ប្រកបយើងដូចកូនដែលវាខូចវាដើរលេងអញ្ចឹងយូរយូរទៅវាលែងស្ដាប់ម៉ែស្ដាប់អីហើយអញ្ចឹងធ្វើឲ្យដើម្បីកុំឲ្យវាវល់វាយវាតលរៀនបង្កើនស្មារតីតាមដានសកម្មភាពរស់នៅជាប្រចាំថ្ងៃនឹងឧទាហរណ៍ថាអ្នកខ្លះឈរអញ្ចឹងផ្លឹកទៅណាបាត់ទៅអង្គុយនឹងថ្មឹងថ្មឹងបើថាចូលបន្ទប់ទឹកមួយទឹកនឹងចិត្តនឹងមិននឹងទៅអីណាទេវាអត់នៅអត់នៅអត់នៅនឹងមួយទឹកនឹងឯងហើយបើថាហូបបាយនឹងទូរស័ព្ទនឹងត្រលទៅត្រលមកជជែកវាយអញ្ចឹងវាស្មារតីនឹងវាអត់នៅនឹងបាយវាអត់នៅនឹងមួយទឹកវាអត់នៅនឹងធ្វើការងារនឹងឯងខ្លួននៅនឹងចិត្តរត់បាត់ខ្លួននៅនឹងចិត្តដើរទៅនេះទៅនោះបាត់ដល់អញ្ចឹងរឿងអីថាមិនល្វើល្វាយរឿងអីថាមិនស្មុគស្មាញអញ្ចឹងបាននៅក្នុងធម៌លោកឲ្យមានការចម្រើនសតិឬក៏យើងហៅថាសតិប្បដ្ឋានការបង្កើនស្មារតីក្នុងជីវភាពប្រចាំថ្ងៃនឹងព្រះអង្គឲ្យយើងដេកដើរឈើអង្គុយនឹងដេកក៏មានស្មារតីដឹងថាអញដេកដើរក៏ដឹងថាស្មារតីដើរស្លៀកពាក់ក៏ដឹងថាស្លៀកពាក់ចូលបន្ទប់ទឹកដឹងថាអញនឹងចូលបន្ទប់ទឹកកុំឲ្យដើរទាំងខ្លួនទៅទេភាំងភាំងចូលទៅដល់មិនដឹងធ្វើអីហើយបើឧទាហរណ៍ថាយើងបដោយឲ្យកាយនៅនឹងជុតចិត្តរត់ទៅអតីតខ្លះអនាគតខ្លះវិញវាន់ហើយរវើរវាយហើយអត់មានប្អិនព្រះអង្គណាជួយបានទេជួនកាលនឹងដេកស្ដាយរឿងដែលហួសទៅហើយនឹងទេនតែមិនគួរនៅនឹងសោះខ្លួននៅនឹងឯងប៉ិនណាចិត្តនឹងរត់ទៅម្សិលមិញរត់ទៅខែមុនរត់ទៅឆ្នាំក្រោយបាត់ដែរហើយនឹងកើតទុកហើយឬក៏ថាខ្លួននៅនឹងឯងប៉ិនណាដេកភ័យអូយតិចចេះទៅតិចចុះទៅខ្លួននៅបច្ចុប្បន្នចិត្តរត់ទៅ2-3ថ្ងៃខាងមុខហើយបើនិយាយចឹងមិនបានន័យថាមិនអោយគិត planning ផែនការអីទេប៉ុន្តែកុំអោយលក់ខ្លួនទៅអតីតអនាគតការហូតដល់បំផ្លាញសេចក្តីសុខពេលបច្ចុប្បន្ននឹងច្រើនពេករៀនហៅវាមកយើងធ្វើអីអោយដឹងធ្វើនឹងកុំប្រឡែងខ្លួនចោលតែប្រឡែងខ្លួនចោលកើតជំងឺ stress កើតជំងឺស្មុគស្មាញកើតជំងឺរវើរវាយច្រើនហ្នឹងហើយរៀនបើនៅក្នុងកម្មដ្ឋានឲ្យតាមដានខ្យល់ទាំងហើមចេញទាំងហើមចូលទាំងហើមចេញទាំងហើមចូលទាំងហើមចេញទាំងហើមចូលអញ្ចឹងទៅមេត្តាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអញ្ចឹងទៅវានៅនឹងបច្ចុប្បន្ននឹងច្រើនជាងនៅក្នុងអតីតច្រើនជាងក្នុងអនាគតឬក៏ខ្លួននៅនឹងចិត្តនៅនឹងអត់ដើរចេញពីខ្លួននឹងខ្លាំងពេកទេអនុមោទ